ឆែកផ្ទះ5ខ្នងក្នុងស្រុកបាណន់ខេត្តបាត់ដំបងខូចខាតសរុបជាទឹកប្រាក់ប្រហែលជាង $200,000ខណៈសមត្ថកិច្ចកំពុងស្រាវជ្រាវរកមូលហេតុលំនៅឋានរបស់ប្រជាពលរដ្ឋចំនួន5ខ្នងត្រូវបានអគិភ័យលេបត្របាក់ទាំងស្រុងដែលបញ្ហានេះមិនទាន់មានតម្រុយណាមួយបញ្ជាក់ពីមូលហេតុនៃការឆាបឆេះទាំងកដាលអាត្រៀតនេះនៅឡើយនោះទេគ្រោះអគិភ័យនេះបានកើតឡើងនៅថ្ងៃទី23ខែតុលាឆ្នាំ2024វេលាម៉ោង 11:30 នាទីយប់នៅសំណង់ទី2ក្នុងផ្សារកំពីងពួយស្ថិតនៅចំណុចភូមិអន្លង់ស្វាយឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបងដោយករណីអគិភ័យនេះបានកើតឡើងយ៉ាងឆាប់រហ័សបណ្ដាលឲ្យផ្ទះប្រជាពលរដ្ឋចំនួន5ខ្នងគឺឆេះអស់ទាំងស្រុងផ្ទះជនរងគ្រោះគឺទី1ឈ្មោះមឿងប៊ុនថនភេទប្រុសអាយុ58ឆ្នាំទំហំ40x6 ម៉ែត្រថ្មក្រោមប្រក់សង្កសីទ្រព្យសម្បត្តិនិងលុយសរុបប្រហែល $20,000ទី2ឈ្មោះមាសញឿនភេទប្រុសអាយុ52ឆ្នាំទំហំ50x5m x40m ធ្វើអំពីដែកប្រក់សង្កសីទ្រព្យសម្បត្តិខូចខាតរួមមានលុយសុទ្ធ$23,000និងទ្រព្យសម្បត្តិផ្សេងទៀតសរុបចំនួន $20,000ទី3ឈ្មោះផាន់ចម្រើនភេទស្រីអាយុ53ឆ្នាំធ្វើពីឈើប្រក់សង្កសីទំហំ30x10m ឆេះប្រាក់សុទ្ធចំនួន$2,000និងទ្រព្យសម្បត្តិប្រហែល $30,000ទី4ឈ្មោះស៊ូណាភេទប្រុសអាយុ66ឆ្នាំអស់ផ្ទះមួយខ្នងធ្វើពីឈើប្រក់សង្កសីទំហំ40x12m ទ្រព្យសម្បត្តិអស់ជាង $10,000និងទី5ឈ្មោះអិនសារ៉េតភេទប្រុសអាយុ57ឆ្នាំទំហំ40x9.5m ធ្វើអំពីថ្មក្រោមប្រក់សង្កសីឆេះលុយសុទ្ធប្រហែល $50,000ទ្រព្យសម្បត្តិអស់ប្រហែល $70,000និងរថយន្តលុយស៊ី331គ្រឿងក្នុងប្រតិបត្តិការអន្តរាគមន៍សមត្ថកិច្ចបានចេញរថយន្តពន្លត់អគ្គិភ័យចំនួន6គ្រឿងដើម្បីជួយអន្តរាគមន៍និងទប់ស្កាត់មិនឲ្យរាលដាលទៅដល់ផ្ទះអ្នកដទៃក្នុងនោះរថយន្តស្នងការដ្ឋាននគរបាលខេត្តចំនួន2គ្រឿងរថយន្តអធិការដ្ឋាននគរបាលស្រុកបាណន់1គ្រឿងរថយន្តអធិការដ្ឋាននគរបាលស្រុករតនមណ្ឌល1គ្រឿងរថយន្តអធិការដ្ឋាននគរបាលស្រុកសង្កែ1គ្រឿងនិងរថយន្តរបស់អធិការដ្ឋាននគរបាលស្រុកបាវែល1គ្រឿងនៅក្នុងករណីនេះសមត្ថកិច្ចមិនទាន់ដឹងពីមូលហេតុនៃការឆេះនេះនៅឡើយដោយកំពុងធ្វើការស្រាវជ្រាវបន្តនាំមកជូនដោយហាងចែវិចលក់គ្រឿងកាឡៃកាបូបស្បែកជើងនិងនាឡិកាដៃគ្រប់ប្រភេទបើអស់លោកលោកស្រីអ្នកនាងកញ្ញាចាប់អារម្មណ៍សូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0897400046096858888ឬក៏ទៅដល់ទីតាំងផ្ទាល់ដែលមានអាសយដ្ឋាននៅផ្សារអូអំបិលក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យនំមកជូនដោយទឹកពិសាប្រសុទ្ធ CPHN ជាទឹកប្រសុទ្ធមានរសជាតិឆ្ងាញ់ត្រជាក់ចូលចិត្តដិតអារម្មណ៍ជាកម្មសិទ្ធិរបស់សហគ្រាស CPHN មានដាក់លក់ទូទាំង25រាជធានីខេត្តហើយបងអស់លោកលោកស្រីអ្នកនាងកញ្ញាមានចំណាប់អារម្មណ៍សូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 90 39 22 086 21 21 71